ដោយសារតែមានការបាក់ភ្លើងខ្លាំងពីសំណាក់មន្ត្រីពាក់ព័ន្ធ មេឈ្មោះពីរនាក់ប្តីប្រពន្ធឈ្មោះបូនិងឈ្មោះសៃច័ន្ទនារីហៅច័ន្ទនៅតែបន្តធ្វើសកម្មភាពដឹកជញ្ជូនឈើចេញពីភូមិដំរ៉ែតាមផ្លូវទឹកខណៈគេសង្ស័យថាមានការបើកភ្លើងឃាពីសំណាក់មន្ត្រីពាក់ព័ន្ធ ខេត្តក្រចេះបើយោងតាមប្រភពព័ត៌មានពីប្រជាពលរដ្ឋនៅភូមិដំរ៉ែឃុំបឹងចាស្រុកសំបូរខេត្តក្រចេះបានឮដឹងថាជារៀងរាល់ថ្ងៃក្រុមឈ្មួញកំពុងនាំគ្នាសម្រុកដឹកជញ្ជូនឈើចេញពីតំបន់ព្រៃឡង់យ៉ាងអនាធិបតីធ្វើឲ្យប្រិឈើដែលនៅសេសសល់ត្រូវប្រឈមនឹងសេចក្តីវិនាសខណៈខាងមន្ត្រីជំនាញក្នុងខេត្តក្រចេះនៅរក្សាភាពស្ងៀមស្ងាត់ប្រភពខាងលើបានបន្តទៀតថាការលួចចរាចរណ៍ឈើខុសច្បាប់ចេញពីព្រៃឡង
ាស្រុកសម្បូរខេត្តក្រចេះរួចលើកដាក់ទូកឆ្លងទៅចែកចាយបន្តក្នុងស្រុកសម្បូរប្រភពខាងលើបានបង្ហើបឲ្យដឹងថាដោយសារមន្ត្រីជំនាញនិងសមត្ថកិច្ចសម្ងំទទួលផលប្រយោជន៍ទើបមានបទល្មើសកាប់បំផ្លាញព្រៃឈើនិងដឹកជញ្ជូនឈើខុសច្បាប់ក្នុងភូមិដំរ៉ែឃុំបឹងចាស្រុកសម្បូរអាចដំណើរការទៅបានយ៉ាងរលូនជារៀងរាល់យប់ជារៀងរាល់ថ្ងៃឈ្មោះឈើពីរនាក់ប្តីប្រពន្ធឈរទិញគឺផ្ដាច់មុខក្នុងឃុំបឹងចារួចបន្តដឹកចេញទៅចែកចាយក្នុងស្រុកសម្បូរជាស្ដែងនៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2022ត្រង់ចំណុចយាមកា48 60 75 45អង្គភាពសាព័ត៌មានយើងបានធ្វើការថតផ្ដិតយករូបភាពគំនរឈើក្រហមជាច្រើនកន្លែងរបស់ឈ្មោះបូនិងប្រពន្ធឈ្មោះសៅចន្ទរីដែលមានការលាក់ទុកដើម្បីត្រៀមដឹកជញ្ជូនមកធ្វើការចែកចាយបន្តក្នុងខេត្តក្រចេះប្រជាពលរដ្ឋបានអំពាវនាវឲ្យលោកនាយឧត្តមសេនីយ៍សៅសុខាប្រធានគណៈកម្មការជាតិបង្ក្រាបបទល្មើសធនធានធម្មជាតិគួរចាត់វិធានការបង្ក្រាបបទល្មើសព្រៃឈើក្នុងឃុំបឹងចាស្រុកសម្បូរខេត្តក្រចេះខណៈប្រជាពលរដ្ឋបានរិះគន់ទៅលើភាពអសកម្មគ្មានឆន្ទៈក្នុងការបង្ក្រាបបទល្មើសព្រៃឈើជាពិសេសទៅលើមេឈ្មួញពីរនាក់ប្តីប្រពន្ធខាងលើសូម្បីតែលោកសានប៊ុនឋានមេបញ្ជាការកងរាជអាវុធហត្ថខេត្តក្រចេះនិងលោកលុនសុផាតស្នងការនគរបាលខេត្តក្រចេះព្រមទាំងលោកវ៉ាថនអភិបាលខេត្តក្រចេះក៏បដឲ្យបាត់ល្មើសព្រៃឈើនៅឃុំបឹងចាមស្រុកសម្បូរកើតឡើងពេញបន្ទុកដែរ